ខ្ញុំអាចចាយលុយអីស្រុកហ្នឹងមើលមើលមើលគេស៊ីដាក់ផ្លែហ្នឹងនេះគេស៊ីមែនទេគេផ្លែថ្ងៃហ្នឹងអូសិបការថ្ងៃគេអត់ចេះចាយលុយស្រុកហ្នឹងវិញគេស៊ីដាក់ផ្លែហ្នឹងចូលស៊ូវិញចាស្រុកនេះគេអត់ចេះចាយលុយទេអបការថ្ងៃហ្នឹងគេជ្រុលលក់អញច្រើនណាស់ណាអើថ្ងៃនេះយើងបើក10លានទៅ10លានហ្នឹងឯងអើថ្ងៃនេះយើងបើក10លានអូក្តៅចុយម៉ែក្តៅហ៎តែស្រុកនេះគេហូបបការថ្ងៃហ្នឹងបង អត់ដែរណា ហ៎ លក់ផ្លែ ចា លក់គេថាដែរហូបហូបហូបណា កំពុលកំពុលហាត់ហាត់តែមែនទេ អត់ទៅកលា យកមកលេង យមែនតាមើល អូហើយជប់ការគេហូបឯង ជ្រក់ជ្រក់ ហូបតែដែរហូបទេ ខ្លាប់ពេញបែកពេញដាក់ពេញធៀងលោកហើយលោកហ៎ចឹងមូលហេតុ ថាមកយកដែរសា តើនេះយើងបើក10លានពីអាបៀរបស់យើងនៅទឹកដី ភូពង្រ ភូមិពងរស្អីទៀតបង ភូមិកាក់ ខុមកា បងស្នួល ស្រុកអង្គស្នួលរបស់យើងគឺថ្ងៃនេះយើងបើក10លាន10លានលុយនេះក៏10លានអញ្ចឹងមួយថងនេះគឺយើងចែកថ្ងៃនេះគឺចែក2ថងនេះនេះយើង10លានអញ្ចឹងថ្ងៃនេះយើង10លានមកនេះគឺជាមួយនឹងអាបៀថ្ងៃនេះគឺបើកធ្ងន់ទេធ្ងន់ទេលុយធ្ងន់ទេពូធ្ងន់អត់ ធ្ងន់ធ្ងន់ ធ្ងន់ខ្លាំងទេ បាទ ធ្ងន់ខ្លាំងមកឯងអើមិនបាច់យកទេយកទៅផ្ទះវិញទៅខ្ញុំហ្នឹងហើយយើងបើក10លានអេហើយមកយើងនេះសំណាងមែនតើអើយ10លានយើងត្រូវគ្នាច្រើនយកយកទៅចែកគ្នាក៏យកទៅខ្លួនឯង ចែកគ្នា ហ៎ ចែកគ្នា ចែកអ្នកកាន់លុយបានច្រើនជាងឬអ្នកមិនកាន់ផ្លាកបានលុយតិចអ្នកកាន់កំប៉ុងហ៎ឥឡូវមានអ្នកកាន់ផ្លាកអ្នកកាន់លុយនិងអ្នកកាន់កំប៉ុងតើអ្នកណាបានច្រើនជាងគេហ៎អ្នកកាន់កំប៉ុងហ៎ ហ្នឹង ហ៎អញ្ចឹងអ្នកកាន់កំប៉ុងច្រើនជាងគេអញ្ចឹងអ្នកកាន់កំប៉ុងឲ្យច្រើនជាងគេវិញ បាទ អ្នកណាអ្នកត្រូវ ខ្ញុំអ្នកដូរលុយខ្ញុំអ្នកដូរកវល ឥឡូវអ្នកនោះអ្នកត្រូវ បាទគាត់ត្រូវ អ្នកគាត់ត្រូវអ្នកណាអ្នកទិញ ខ្ញុំអ្នកដូរកវលត្រូវលុយ ហ៎ ខ្ញុំ ឲ្យកូនមកដូរ អ្នកកូននេះឲ្យកូននេះ អត់ ស្អីនេះ កូនខ្ញុំស្អី គាត់អ្នកទិញខ្ញុំអ្នកដូរកវល ហើយចាប់បងប្រុស ខ្ញុំអ្នកចូលរួម អ្នកចូលរួម បាទ មានចេះលុយខ្លះអត់ អត់ អត់ទេ បាទបាទ តែបាយចំណែកខ្លះទេហ្នឹង ចំណែក បានទេ បាទ បាន បានភាគរយដែរ 50 50%អញ្ចឹងគេចែកស្មើគ្នាគាត់ អត់ទេចៃ50 50%បានបានបានលើចែក 50ម៉ឺន50ម៉ឺន 50ម៉ឺនទេ បាទបាទ អូ50ម៉ឺនចាំបងប្រុសនេះ បាន2លាន 2លាន បាទបាទ OK ឲ្យ2លានហើយចាំបងប្រុស ខ្ញុំបាន1លាន 1លាន បាទបាទ អូអញ្ចឹងអូអញ្ចឹងបងប្រុសពីរហ្នឹងគឺមកញ៉ាំពេទេ បាទចូលរួមចូលរួម ចូលរួម បាទ អញ្ចឹង10លានថ្ងៃនេះយើងបើក10លានមានទាំងអ្នកចេញលុយទាំងអ្នកញ៉ាំពេទាំងអ្នកចូលរួម